តើអ្នកស្គាល់អាកំបាំងនៅក្នុងការអធិដ្ឋានរបស់ព្រះអង្គម្ចាស់ទេ?មានអាកំបាំងលាក់ទុកក្នុងការអធិដ្ឋានរបស់ព្រះអង្គម្ចាស់ដែលព្រះយេស៊ូវបានបង្ហាញឲ្យស្គាល់នេះជាផ្នែកមួយក្នុងខ្លឹមសារនៃការអធិដ្ឋានរបស់ព្រះអង្គម្ចាស់ដែលបានចែងទុកក្នុងព្រះគម្ពីរម៉ាថាយចំពោះ6ខ9ដូច្នេះចូលអធិដ្ឋានបែបយ៉ាងនេះវិញថាឲ្យព្រះវរបិតានៃយើងខ្ញុំដែលគង់នៅឋានសួគ៌អើយសូមឲ្យព្រះនាមទ្រង់បានបរិសុទ្ធសូមឲ្យរាជទ្រង់បានមកដល់ហេតុអ្វីបានជាព្រះយេស៊ូវបង្រៀនឲ្យយើងអធិដ្ឋានថាឲ្យព្រះវរបិតានៃយើងខ្ញុំដែលគង់នៅឋានសួគ៌អើយដូច្នេះក្រន្ធថោសទី2ចំពោះ6ខ18អញនឹងធ្វើជាឪពុកដល់ឯងរាល់គ្នាហើយឯងរាល់គ្នានឹងធ្វើជាកូនប្រុសកូនស្រីដល់អញនោះពីព្រោះតែយើងជាកូនកូនរបស់ព្រះបើយើងជាកូនកូនរបស់ព្រះពិតមែនដូចជាយើងមានព្រះវរបិតាឋានសួគ៌តើយើងត្រូវតែមានអ្នកណាទៀតកាឡាទីចំពោះ4ខ26តែក្រុងយេរូសាឡឹមដែលនៅឋានលើនោះជាស្រីអ្នកជាវិញដែលជាម្ដាយយើងទាំងអស់គ្នាកូនកូនរបស់ព្រះមិនមែនមានព្រះវរបិតាឋានសួគ៌ទេប៉ុន្តែក៏មានព្រះមាតាឋានសួគ៌ផងដែរអញ្ចឹងតើមានវិធីអ្វីដែលឲ្យយើងក្លាយជាកូនកូនរបស់ព្រះដូចជាកូនកើតមកដោយទទួលសាច់និងឈាមរបស់ឪពុកនិងម្ដាយនោះយើងអាចក្លាយជាកូនកូនរបស់ព្រះបានដោយទទួលសាច់និងឈាមព្រះវរបិតាឋានសួគ៌និងព្រះមាតាឋានសួគ៌តើយើងអាចទទួលសាច់និងឈាមរបស់ព្រះបានដោយរបៀបណាយូហានចំពោះ6ខ54អ្នកណាដែលបរិភោគសាច់និងឈាមរបស់ខ្ញុំនោះមានជីវិតដ៏នៅអស់កលជានិច្ចលូកាចំពោះ22ខ15ខ្ញុំបានចង់ទទួលទានមុនរំលងនេះជាមួយនឹងអ្នករស់គ្នាយ៉ាងអស់ពីចិត្តរួចទ្រង់ក៏យកនំប៉័ងមកអរព្រះគុណនេះហើយជារូបកាយខ្ញុំពេលនេះជាសញ្ញាថ្មីដែលតាំងដល់នៃឈាមខ្ញុំនំប៉័ងនៃបុណ្យរំលងតំណាងឲ្យសាច់របស់ព្រះយេស៊ូវហើយស្រាទំពាំងបីជូរនៃបុណ្យរំលងតំណាងឲ្យឈាមរបស់ព្រះយេស៊ូវតើតែរក្សាបុណ្យរំលងសញ្ញាថ្មីទើបយើងអាចក្លាយជាកូនកូនរបស់ព្រះហើយអាចទទួលជីវិតអស់កលបានសូមជឿលើព្រះមេដាដែលបានលាក់ទុកក្នុងការអធិដ្ឋានរបស់ព្រះអង្គម្ចាស់ហើយក្លាយជាកូនរបស់ព្រះដោយរក្សាបុណ្យរំលង